Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah ke tengah ini kita yang jauh dal tanda kiamat thom muoy tiet. នោះគឺការដល់អល់ឡោះស៊ុបហានវ៉តអាឡានឹងបញ្ចុះនប៊ីអ៊ីសាអាឡៃសាឡាមមកលើផែនដីវិញយើងដឹងទាំងអស់គ្នាហើយថានប៊ីអ៊ីសាអាឡៃសាឡាមគឺជាអូលុលអេសមីជារ៉ាសូលម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលដែលកុំស្កើងជាងគេហើយរ៉ាសូលអ៊ីសាអាឡៃសាឡាមនេះគឺអល់ឡោះជាម្ចាស់មិនទាន់យកជីវិតគាត់ទៅទេគ្រាន់តែអល់ឡោះយកគាត់ទៅលើមេឃហើយ យើងមិនដឹងថាពេលវេលាណាមួយដែលអល់ឡោះជាម្ចាស់នឹងបញ្ចុះមកដោយដែលអល់ឡោះស៊ុបហានវ៉តអាឡាបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាបិស្មិល្លាហ៍រ៉ាហ្មានុរ៉ាហ៊ីម អ៊ីឡាកាលឡោះយ៉ាអ៊ីសាអ៊ីនីមូតាវ៉ហ្វីកវ៉រ៉ាហ្វីអ៊ូកាអ៊ីឡៃយ៉ានូស្រាអាលអ៊ីមរ៉ានអាយាទី55 មានន័យថានៅពេលដែលអល់ឡោះស៊ុបហានវ៉តអាឡាជាម្ចាស់ទ្រង់បានមានបន្ទូលថាអ៊ូអ៊ីសាពិតប្រាកដណាស់យើង នឹងឲ្យអ្នកឯងស្លាប់ម៉ាក់ណាកន្លែងស្លាប់កន្លែងនេះគឺអល់ឡោះជាម្ចាស់ឲ្យគាត់ដេកហើយអល់ឡោះយកឡើងទៅលើវ៉ារ៉ាហ្វីអ៊ូកាអ៊ីឡៃយ៉ាហើយយើងយកណៃទៅចំពោះយើងអញ្ចឹងអល់ឡោះបានរំលឹកឲ្យនៅក្នុងគម្ពីរអល់កុរអានគឺអល់ឡោះអត់ទាន់ឲ្យអ៊ីសាស្លាប់ទេគឺអល់ឡោះយកទៅលើដោយសារតែពពួកយ៉ាហូឌីនោះគឺជាអ្នកដែលតាមសម្លាប់នប៊ីអ៊ីសាអាឡៃសាឡាមហើយរហូតដល់ម៉ោងនេះ ពពួកយ៉ាហូឌីនៅតែសង្ស័យថាតើអ៊ីសាឬក៏បុគ្គលដែលត្រូវវាសម្លាប់នោះអ៊ីសាពិតប្រាកដឬក៏មិនមែនរហូតដល់ពេលដែលអល់ឡោះជាម្ចាស់បញ្ចុះនប៊ីអ៊ីសាអាឡៃសាឡាមមកនោះបានដឹងច្បាស់ថាអ្វីដែលពួកគេបានធ្វើនោះគឺពិតជាមិនមែនអ៊ីសាទេហើយវាជារឿងពិតមែនព្រោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ទ្រង់បានអោយអ៊ីសានេះជ្រើសរើសគូកណ៍របស់គាត់ណាស់ណាហើយដែលហ៊ាន មកឈរកន្លែងរបស់គាត់ដើម្បីធ្វើមុខឲ្យដូចគាត់ណាហើយជំនួសគាត់នៅនឹងបានចូលសុរកររបស់អល់ឡោះជាម្ចាស់អញ្ចឹងមានបរិសម្នាក់ក្នុងចំណោមហាវ៉ារីយីននេះគឺមកឈរជំនួសអ៊ីសាអ៊ីស្លាមអញ្ចឹងអល់ឡោះជាម្ចាស់ក៏បានរំលឹកចំពោះបញ្ហានេះនៅក្នុងបទូររបស់ទ្រង់ថាវ៉ាកូលីហ៊ីមអ៊ីនណាកតលណាអលម៉ាស៊ីហ៍អ៊ីសាប៊ីនមរយមរ៉ាស៊ូលឡោះវ៉ាម៉ាកតលូហ៊ូវ៉ាម៉ាសលប៊ូហ៊ូវ៉
ហើយសម្ដីរបស់ពួកវាបានសម្លាប់មេស្សាអ៊ីសាប៊ីនម៉ារីយ៉ាមគឺម៉ាស៊ីអ៊ីសាប៊ីនម៉ារីយ៉ាមអានេះជាសម្ដីរបស់យ៉ាហូឌីRasulullah ដែលជា Rasul របស់ Allah Subhanahu wa ta'ala ប៉ុន្តែ Allah ឆ្លើយតបយ៉ាងម៉េច Wa ma qatalu តាមពិតពួកវាបានសម្លាប់ Isa ទេ Wa ma salabu ហើយក៏វាមិនបានយកបុក Isa ទៅឆ្កាងដោយអ្វីដែលវាគិតនោះដែរយកទៅចងឆ្កាងអត់ទេ Walakin subbiha lahum ក៏ប៉ុន្តែគេឲ្យមានអ្នកដែលតំណាងដើម្បីឲ្យពួកវានេះគឺមើលជាច្រឡំថានោះគឺជា Isa Alaihi Salam អញ្ចឹង Allah ជាម្ចាស់បានរំលឹកដូច្នេះគឺជារឿងមួយពិតมันអាចដល់ណាមួយបដិសេធបានទេអញ្ចឹងអ្វីដែលយ៉ាហូឌីបានអះអាងវាជារឿងមួយប្រឌិតតែប៉ុណ្ណោះឯងវ៉ៃនមិនអះលិលគីតាបអល់ឡោះបានបន្តអាយ៉ាត់បន្តទៀតថាវ៉ៃនមិនអះលិលគីតាបអ៊ីឡាឡាយូមីនណាប៊ីហ៍កបលម៉ោទីហ៍វ៉ាយោមលគីយ៉ាមទីយ៉ាគូនអាឡៃហ៊ីមឆាហ៊ីដានៅសូរ៉ាអ៊ាននីសាណាពិតប្រកបណាស់ក្នុងចំណោមពពុះអះលិលគីតាបមានអ្នកខ្លះមានជំនឿនឹងអ៊ីសាមុនសេចក្តីស្លាប់របស់អ៊ីសាហើយនៅថ្ងៃគីយ៉ាម៉ាត់ពួកគេធ្វើជាអ្នកដែលស័ក្តិសិទ្ធិចង់និយាយថាសម័យនៃអ៊ីសាអ៊ីស្លាមនៅរស់នោះក៏មានអ្នកខ្លះគឺក្នុងចំណោមពួកយ៉ាហូឌីហ្នឹងក៏សង្ស័យថាអត់ទេសម្លាប់នឹងគឺខុសមិនមែនអ៊ីសាពិតប្រាកដទេចឹងចំណុចនេះគឺចង់បង្ហាញប្រាប់ថាអ៊ីសាអ៊ីស្លាមជារ៉ាសូលរបស់អល់ឡោះអល់ឡោះមិនទាន់យកជីវិតរបស់គាត់ចុងក្រោយទេតែអល់ឡោះយកគាត់ឡើងទៅលើហើយការរស់នៅរបស់គាត់យ៉ាងម៉េចគឺអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ដ៏ខ្លាំងពូកែអល់ឡោះចង់ឲ្យអ្នកណារស់មិននៅទីណាគឺគ្មានអ្នកណាមួយអាចដឹងបានទេតកតងនឹងសិ្វាត់នេះឬក៏តកតងនឹងចំណុចនេះគឺបង្ហាញប្រាប់
dương từng ngọc niên thạc y xa nâng trang ban bằng chỗ mốc nơi ạ khiến giờ mà ní đòi dương tất tam bằng tu đô bà Allah hút xung bà hàn và tạ la nâng khôn nông surah Az-Zukhruf ayati 5-7-6-1 ní cứ nâng khôn Allah thạ và lâm mà du ri bà Ibn Maryam mà thờ lân idha qaw muka minhu yasuduna ai đã chọn bà chọc Allah bà nụm lực thạ và innahu là ilmu lissa'ah chẳng cứ chẳng này dây thà bật bà gọt nà y sa ní ạ dân chồng khảo ní mà nà vì ní cứ bật bà gọt nà chồng nà y sa alay salam ní cứ chị ạ tạ sở nhàn mùi nó bê đạo lòng bình châu mốc xâm rắp ngay kì ạ mặt chẳng có lòng bàn bình châu mốc nó còn ăn chứ bà thà trông nâng bình châu mốc y sa alay salam hai bí chí tân đơ kì ạ mặt trông nâng hai bàn chí ồn lâm à lực lạng thà chí tân đơ kì ạ mặt thốm cứ Allah bình châu y sa alay salam ạ tệ trông nâng sư phát đọc y sa alay salam thà ta Nabi Isa alayhi salam lục miên lẽ khả nạ giang đôi mà đấy cứ dân khuyên tha miên hả đây rồi bỏ rồi salam lục ban bình chạy thay tha Isa alayhi salam cứ gọt miên sọ ruốn hơi mình khu mình tiếp miên đây tha thôn cả đà mà nó thôn cả đà mình khu phế có mình tiếp bị đấy hơi trung rồi bỏ gọt nó cửa ai hơi sọ rồi bỏ gọt nó cứ sờm về để cho món đó nè Priệp ban đôi chỉ quạt tâm nâng chanh phí bần tục tự chân đài hãy sất dàng sát hãy sọ bọc quạt prasma chắc sư phát này cứ dương có một đài khơi có một tay Nabi Isa Salaam lúc bán bởi chạy nó không hẳn thế rộng bỏ lúc cứ bằng hành thà Nabi Isa Salaam cứ miến sư phát được này hãy tệ tôn nâng quanh nhà hạ Isa Salaam lúc miến sọ hào thà xa ấm cứ nợp với đại lúc chốc mô nâng ảnh tập về đạo Allah ban bình chọn một chẳng tập về đạo Allah bình chọn món đi dừng mưa hạt tây muối đài được cả cả lực lai người đạo bảo sa bận nabi tam được gia hạt tây đạo bảo nabi ní đài chlo bình trang ông pi hạt tây chỉ trán đại chung bình panh hạ cá chọn một đạo bảo nabi isa salam ní cứ quạt chọn một đài endel mana roti bay đỏ sharqi dimis asham miền này thay quạt chọn một nở lử chọn một nó cứ chọn một nở lử mana roti bay đỏ คือมานาราเมสเซตนี่นะปัวซอไฮมานาราเมสเซตปัวซอนี่คือเนื้อดมบอลนะชาร์กีดิมิสชามคือเนื้อขังกาดโปรเตสันคือเนื้อเมสเซตหนึ่งมุ้ยดามิ้นมานาราใบบ่อจังนี่คือนบีโลบานดมเล็กเด็กชายวะอะไลฮิมะฮ์รูดะตันคือมีนสมเละบ่มเปียได้กระดาษซอมร่มเราเอาสมเละเปียเสาปีนี่คือทำเนี่ยปีโดยเฉพาะปีเตียงนี่นะสมเด็จเปรตได้กอดเปรตมาหนึ่งปีหายกอดเปรตได้กอดโจมมาหนึ่งคือกอดจีเลือกน้องมาเลยกัดตึงปีหายดักไต่ตะเลือสลับอะไรเงี้ยเลือสลับหายเนื้อเปรตได้เนี่ยได้โยมมาหนี้ได้โยมมาหนี้เปรตละเอาอ้นกอดเอาอ้นตัดตึงนึงโดยจีทะเลปีเลือสอบบอกกอดนั่งโฮทะเลมาจากกล่าวเปรตได้เงือบล้างตึงวิ่งตอนนี้ตึกนั้นก็การแต่รมีและไปเลยหมกเราบอกก่อนเปรียบบานโดยจีตึกได้รมีและมันนี่เนี่ยเปรียบบานโดยจีกุญได้โฮแและหมอกมีหมอกก่อนหายคลั่นเราบอกก่อนเพียบกระโอบเราบอกก่อนนี่นะคือเปลนาหายได้กับฟีดทุ่มคลั่นตอนนั้นคือสลับตอนหนึ่งก็มันอายุบานเนี่ยเราเป็นจุ่มเดือดจุ่มอร่อยจะมาจ้ะยังเมียนในท่าจังอันนี้คือเมียนบางหายในขนมหายได้เราบอกเราสู่ลอยให้สุดสลับแต่ยังอายรวมเล็กบานจังเปรียบบานโดยจิตาสอบอกกอดสามกันเลยนี่คือเปรียบบานโดยจิตกอดตึมใจปีประตุกตึกจังให้บานเป็นเมียนตึกนึกเวรเมียนสอบไปเลยสอบก่อนเนาะให้เราหดมาดอนมุกเป็นนาได้จุ่มนี่บอกกอดเงือกบาล้างอันนึกเวรเมียนที่แหลมมาเปรียบบานโดยจิตจะกรอบกุญได้เวรเมียนจบมาจากไหนนี่คือจิตสิฟัดดาอัลลอฮ์จิตมาจ้ะได้ในปียิงมหามาสุสลามบานรวมเล็กราบในขนมหัดดิเราบอกลูกได้เมียนรีบยัดจิตรานจงเป็นปัญหาแต่ก่อนนี้เฮ้ยวิมันอายกิจพอดอมปีเดลล์ได้เมียนมาเจอในครองหาดีนี้แต่ก่อนเองให้นบีอิสซาอัลสลามสู่ถาตัวในตีเราบอกก่อนตาก่อนเมียนตัวในตีเอาไว้คละเป็นแต่ก่อนจงมาเลยเมียนในแผ่นไหนนี่นะคือตัวในตีเราบอกก่อนตีมวยคือก่อนกัดหัวกลมยางยึดในท่อบ่มพอดในเรือแผ่นไหนนี่เป็นได้อิสซาอัลสลามจบบอกហើយតួនាទីផងដែរគឺគាត់បំផ្លាញចោលឈើឆ្កាងពពួកយ៉ាហូឌីអត់ទុកទេទី3
ือគាត់នឹងសម្លាប់សត្វដែលអល់ឡោះដាក់ហារ៉ាមសម្រាប់អ៊ីស្លាមទាំងពីរប្រភេទទាំងឯងគឺសម្លាប់អស់អត់មានទុកទេហើយអត់មានសង្គ្រាមទៀតទេនៅលើដុនយ៉ានេះបាត់ស្ងប់អាសង្គ្រាមបល័យលោកឯនេះគឺអត់មានទៀតទេហើយវ៉ាយូហ្វីទុលម៉ាហើយលុយកាក់សម្បោហោហៀហតាឡកឡាយកបលូហូអាហាដុនរហូដល់គ្មានណាមួយទទួលយកគេហៅថាសន្តកោះរបស់ណាទេធោហៀលុយកាក់សម្បោហោហៀរហូដល់hatta takuna sajdatan wahidan khayran min ad-dunya wa ma fiha រហូតដល់តម្លៃនៃសិយដាកំរាលមួយវាល្អជាងឌុនយ៉ាហើយនឹងអ្វីវិញនៅលានឌុនយ៉ាមានវាថ្លៃអត់វាអត់ខ្វះលុយចង់យកណៃចង់លក់ប្រមាណលានប្រមាណអីក៏ដោយគឺអត់ខ្វះលុយដើម្បីឲ្យអញ្ចឹងនេះគឺជាហេតុមួយដែលនាំមកដោយអាប៊ូហ៊ូរ៉ៃរ៉ាហ៍ រ៉ាឌីយ៉ាឡោះអានហ៊ូដែលនប៊ីបានស្បត់នឹងអល់ឡោះជាម្ចាស់ថាអ៊ីសានឹងចុះមកហើយដល់មានលក្ខណៈចឹងឯងនប៊ីអ៊ីសាអាឡៃសាឡាមសួរថាពេលដែលលោកចុះមកលើផែនដីនេះតើលោកកាន់ច្បាប់អ្នកណានប៊ីអ៊ីសាហ្នឹងកាលសម័យគាត់ជារ៉ាសូលរបស់អល់ឡោះមានគីតាបអិនជីលជាគីតាបដែលសម្រាប់ជាបន្ទាត់ក្នុងការអនុវត្តប៉ុន្តែនៅពេលដែលគាត់ចុះមកសម័យអាគិតសម័ននេះដែលជាតន្ទើកិយាម៉ាត់ធំនេះគឺគាត់ត្រូវតែអនុវត្តតាមសារីអះរបស់មូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមទាំងអស់ព្រោះពីសម័យនេះទៅរហូតដល់ថ្ងៃកិយាម៉ាត់គ្មាននប៊ីណាបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សុលឡាហ៍ទៀតទេអញ្ចឹងមិនអាចថាទេយកច្បាប់ពីមុនមកដើម្បីមកដាក់ទៅលើសម័យនេះអត់ទេគឺហ៊ូកុំវាត្រូវតែអនុវត្តតាមនប៊ីយើងមូហាម៉ាត់សុលឡាហ៍ទាំងអស់ដូចដែលយើងធ្លាប់បានរំលឹកគ្នានៅក្នុងពេលដែលយើងរំលឹកអំពីតន្ទើកិយាម៉ាត់មួយគឺអ៊ីម៉ាំម៉ាឌីថាពេលមួយអ៊ីម៉ាំម៉ាឌីកំពុងតែរៀបចំសម្រាប់យ៉ាងដើម្បីធ្វើអ៊ីម៉ាំគាត់នៅពីអ៊ីសាចូលមកហើយគាត់អញ្ជើញនៅពីអ៊ីសាអាឡៃសាឡាមដើម្បីធ្វើអ៊ីម៉ាំប៉ុន្តែនៅពីអ៊ីសាថាអត់ទេអ៊ុម្មាត់សម័យនេះសម័យមូហាម៉ាត់នេះណាគឺដឹកនាំគ្នាទៅវិញទៅមកអល់ឡោះលើកដំកើងអញ្ចឹងអ៊ីម៉ាំអ៊ីសាអាឡៃសាឡាមក៏សម្រាប់យ៉ាងក្រោយអ៊ីម៉ាំម៉ាឌីដែរវាជាអ៊ុម្មាត់នៅពីមូហាម៉ាត់សាឡាមអញ្ចឹងមិនអាចយកសារីអះនៃច្បាប់នៃនប៊ីមុនយកមកដើម្បីដូរច្បាប់មូហាម៉ាត់គឺអត់ទេរហូតដល់ថ្ងៃកិយាម៉ាត់ណាអត់ទេដាច់ខាតហេតុផលដែលអល់ឡោះជាម្ចាស់បញ្ចុះនប៊ីអ៊ីសាអាឡៃសាឡាមមកនេះទី1គឺដើម្បីដូចអ្វីដែលបានរៀបរាប់មិញមិញហើយថែមទៅលើថាដើម្បីជាការឆ្លើយតបទៅលើពួកយ៉ាហូឌីដែលយ៉ាហូឌីដែលតែងតែលើកនិងរំលឹកថាគេបានសម្លាប់ហើយអ៊ីសាអាឡៃសាឡាមចាំពេលដែលនប៊ីអ៊ីសាអាឡៃសាឡាមត្រូវបានអល់ឡោះបញ្ចុះមកនៅអាគិតសម័ននេះបង្ហាញប្រាប់ថាអ្វីដែលពួកយ៉ាហូឌីបានលើកឡើងគឺជាការភូតកុហកទាំងអស់ឃើញទេពេលហ្នឹងពួកវាដឹងថាអ្វីដែលវានិយាយនេះគឺសិតតាជាការជាការភូតកុហកមិនមែនជារឿងពិតនោះទេហើយការដែលអល់ឡោះជាម្ចាស់បញ្ចុះអ៊ីសាអាឡៃសាឡាមមកលើមេឃផែនដីនេះមកលើដុនយ៉ានេះគឺដើម្បីគាត់នឹងទទួលសេចក្តីស្ដាប់នៅលើដុនយ៉ានេះហើយកូវតនៅលើផែនដីអត់មានកូវតនៅលើមេឃទេកូវតលើផែនដីនេះជាហេតុខ្មាត់មួយដែរដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកហើយការបញ្ចុះមករបស់នប៊ីអ៊ីសាអាឡៃសាឡាមនេះគឺជាលក្ខណៈពិសេសដោយដែលអល់ឡោះបានបញ្ជាក់ថាដោយដែលនប៊ីយើងមូហាម៉ាត់សុលសាឡាមបានរំលឹកនៅក្នុងហាឌីសមួយថាអានាអូឡាអានាសប៊ីអ៊ីសាប៊ីនីមារយ៉ាមលៃសបៃនីវបៃណហ៊ូនប៊ីយុនមានន័យថាអានេះសម្ដីរបស់នប៊ីយើងមូហាម៉ាត់សុលសាឡាមថារូបខ្ញុំនេះគឺប្រសើរបំផុតក្នុងចំណោមមនុស្សនឹងឯងសូម្បីតែអ៊ីសាអាឡៃសាឡាមក៏មិនប្រសើរជាងខ្ញុំដែរនេះគឺនប៊ីបានបញ្ជាក់ប្រាប់ពីព្រោះថាគ្មានទេចន្លោះរវាងខ្ញុំហើយនិងនប៊ីអ៊ីសានេះគ្មាននប៊ីណាផ្សេងទេអញ្ចឹងមានន័យចន្លោះពីនប៊ីអ៊ីសាមកដល់នប៊ីយើងមូហាម៉ាត់សុលសាឡាមហើយបន្ទាប់ពីនប៊ីមូហាម៉ាត់សុលសាឡាមទៅគឺអត់មាននប៊ីណាទៀតទេអញ្ចឹងវាជាលក្ខណៈពិសេសដែលចាត់ទុកថានប៊ីបងនប៊ីយើងមូហាម៉ាត់ឬក៏រ៉ាសូលដែលបងរ៉ាសូលយើងមូហាម៉ាត់នប៊ីយើងមូហាម៉ាត់នេះគឺនប៊ីអ៊ីសាអ៊ីសឡាមអញ្ចឹងចង់លក្ខណៈពិសេសថាហាក់បីដូចជាយើងនិយាយភាសាមួយថាបងប្អូនណាព្រោះណាគេហៅថានប៊ីទាំងអស់ហ្នឹងគឺជាបងប្អូនរួមអីរួមឪពុករួមម្ដាយរួមរួមឪពុកឯងរួមឪពុកហើយម្ដាយដល់ឡែកខុសៗគ្នាឪពុកសំដៅទៅលើនប៊ីអាដាមអាឡៃសាឡាម
ដែលជាឪពុករូបនៃជារ៉ាស៊ូលហើយចាត់ទុកជាឪពុកនៃបាសាត់នៃមនុស្សលោកទាំងអស់ដោយម្ដាយរៀងៗខ្លួនម្ដាយនបីណាពោះមួយយ៉ាងឯងអញ្ចឹងកាលនេះដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកនេះគឺនបីគឺនបីអ៊ីសាអាឡៃសាឡាមនេះគឺដើម្បីលក្ខណៈពិសេសពិសេសមួយចំនួននេះឯងហើយដែលជាពិសេសនេះគឺដោយដែលបានរៀបរាប់ខាងដើមគឺតួនាទីរបស់គាត់នេះគឺគាត់ត្រូវធ្វើអ្វីខ្លះហើយតួនាទីធំមួយទៀតរបស់នបីអ៊ីសាអាឡៃស
สำหรับดัจญาลนี่คือโยงตามหะดีษของนบีเยื้องได้อิหม่ามอะห์มัดและอิหม่ามติรมิซีก็บานรายงานอภิมัจมะอิบนุญาริยะห์นี่ก็ถ้าปุพพอันซอรนี่ก็ถ้าខ្ញុំបានលឺរ៉ាស៊ូលសាឡាមបានមានប្រសាសន៍ថាយុកតលូយកតលូអ៊ីប៊នូម៉ារយ៉ាមអដ្ដាជាឡាប៊ីបាប៊ីលុតមានន័យថាសាបតក៏ថាគាត់បានឮនប៊ីមូហាម៉ាត់សឡាមលោកបានមានប្រសាសន៍ថាអ៊ីប៊នូម៉ារយ៉ាមសំដៅទៅលើអ៊ីសាអ៊ីប៊នូម៉ារយ៉ាមជាអ្នកសម្លាប់តាយ៉ាលសម្លាប់នៅទីណាប៊ីបាប៊ូលុតគឺនៅទ្វារឈ្មោះទ្វារមួយឈ្មោះទ្វារលុតនៅទឹកដីម៉ាស៊ីហ្នឹងអណាឌីមីសអណាមែនទេប៉ាឡេស្ទីននេះឯងម៉ាស៊ីដអុកសនេះមានបើមួយគឺឈ្មោះបលុតហើយទៅដល់ពេលនោះគឺនប៊ីអ៊ីសាអ៊ីឡៃសាឡាមពេលដែលលោកចុះមកលោកបានសួរមានហេតុខ្លះបើសួរថាតើតាយ៉លនៅទីណាព្រោះតាយ៉លកំពុងតែដើរបំផ្លាញលើផែនដីអញ្ចឹងនប៊ីអ៊ីសាអ៊ីឡៃសាឡាមពេលដែលលោកចុះមកនេះទួនាទីរបស់គាត់មួយទៀតគឺសំត្រូវតែសម្លាប់តាយ៉លអញ្ចឹងគាត់បានសួរសាបាត់នៅអ្នកមនុស្សសម័យនោះថាតាយ៉លនៅទីណាគេក៏ណែនាំថាតាយ៉លគឺនៅកំពុងតែនៅប្រទេសប៉ាឡេស្ទីនអញ្ចឹងគាត់ក៏ទៅតាន់នៅកន្លែងនេះក៏សម្លាប់តាយ៉ាលនៅបាប៊ូលុតនេះឯងព្រោះនេះហាទេសនប៊ីយើងមូហាម៉ាត់សឡាមបញ្ជាក់យ៉ាងដូចនេះទើបយើងហ៊ានរំលឹកថាការសម្លាប់តាយ៉ាលឬក៏អ្នកដែលសម្លាប់តាយ៉ាលគឺអ៊ីសាហើយសម្លាប់នៅបាប៊ូលុតនេះឯងចានេះគឺជាភ័ស្តុតាងដែលមានបញ្ជាក់ហើយពីហាទេសដែលសោះហេសត្រឹមត្រូវដែលយើងមិនអាចរំលងការរំលឹកនេះបានទេហើយក៏ដូចជាយើងមិនអាចមានជំនឿក្រៅពីនោះបានដែរយើងឃើញថាតាយ៉ាលគឺមានលក្ខណៈខ្លាំងពូកែគ្មានអ្នកណាមួយអាចឈ្នះតាយ៉ាលក៏ប៉ុន្តែវាក៏មានអ្នកដែលសម្លាប់តាយ៉ាលបានដែរដោយសារអល់ឡោះជាម្ចាស់កំណត់ឲ្យឃើញទេអ្នកខ្លះក៏គិតថាគាត់ខ្លាំងក៏ប៉ុន្តែមានអ្នកខ្លាំងពីលើនឹងទៀតព្រោះអល់ឡោះជាម្ចាស់ទ្រង់ឲ្យកំណត់ទៅលើអ្នកណាខ្លាំងអ្នកណាសម្លាប់អ្នកខ្លាំងនោះយ៉ាងម៉េចអីយ៉ាងម៉េចគឺជាសិទ្ធិសម្រេចរបស់អល់ឡោះជាម្ចាស់ជាម៉េចអល់ឡោះជាម្ចាស់មួយទៀតយើងក៏ឃើញផងដែរថានបីអ៊ីសាពិតមែនតែលោកជារ៉ាស៊ូលប៉ុន្តែដល់ពេលលោកចុះមកនេះគឺអ្វីទាំងអស់គឺមានបរិកាសមានន័យថាទឹកដីនឹងក៏ពោពេញទៅដោយបរិកាសរ៉ហ្មាត់របស់អល់ឡោះស៊ុបហានវ៉ាតាឡាហើយមានដំណាំផលដំណាំតាំងពីម៉ាម៉ាឌីមកហើយផលដំណាំទៅឬក៏លុយកាក់អីសបូហូហីហើយអស់សង្គ្រាមហើយប្រកាន់នូវភាពយុត្តិធម៌មានន័យថាមនុស្សទទួលបាននូវភាពយុត្តិធម៌នៅក្នុងពេលដែលរ៉ាស៊ូលរបស់អល់ឡោះគឺនប៊ីអ៊ីសាអ៊ីស្លាមត្រូវបានបញ្ចុះមកនេះឯងសួរថានប៊ីអ៊ីសាអ៊ីស្លាមរយៈពេលដែលគាត់រស់នៅលើផែនដីនេះរយៈពេលប៉ុន្មានព្រោះពេលដែលអល់ឡោះយកអល់ឡោះជាម្ចាស់យកទៅគឺមានរីវ៉ាយ៉ាត់បង្ហាញថានៅពេលនោះគាត់អាយុ33ឆ្នាំអញ្ចឹងពេលដែលគាត់រស់នៅលើផែនដីពេលដែលអល់ឡោះបញ្ចុះមកវិញនេះមានដាលលបង្ហាញថាគាត់នៅរយៈពេល7ឆ្នាំទៀតគម្រប់40ឆ្នាំជាងអាយុរបស់គាត់40ឆ្នាំក៏ប៉ុន្តែ33ឆ្នាំមុនពេលដល់អល់ឡោះយកទៅហើយក្រោយពេលអល់ឡោះបញ្ចុះមកលើផែនដីវិញទៀតនេះគឺ7ឆ្នាំទៀតជាងសរុបទាំងពីរនេះគឺ40ឆ្នាំប៉ុន្តែការដែលគាត់នៅក្នុងរ៉ាហ្មាត់របស់អល់ឡោះដែលគាត់អល់ឡោះយកទៅទុកមកកន្លែងនោះគឺរយៈពេលច្រើនណាស់ច្រើនឆ្នាំណាស់យើងគិតមើលគម្លាតមិនប្រកាសទេអ្វីដែលយើងអាចថាគម្លាតពីនប៊ីអ៊ីសាអាឡៃសាឡាមមកនៅពីយើងមូហាម៉ាត់សសឡាមប្រហែលជា500ឆ្នាំយើងមើលប្រហែលខ្ទង់ប៉ុណ្ណឹងអញ្ចឹងពីប៉ុណ្ណឹងមករហូតដល់ពេលដែលអល់ឡោះបញ្ចុះយើងអត់ដឹងថាថ្ងៃណាឬក៏ឆ្នាំណាដែលអល់ឡោះបញ្ចុះមកទេគឺគម្លាតរវាងអ៊ីសារហូតដល់នប៊ីមូហាម៉ាត់សសឡាមនេះប្រហែលជា5ខ្ទង់5 600ឆ្នាំនេះឯងប្រហែលជាប៉ុណ្្នឹងទេអញ្ចឹងមានន័យថាអាយុរបស់គាត់ដែលគេបូក40ឆ្នាំនេះគឺ33នៅពេលមុនដែលអល់ឡោះជាម្ចាស់យកទៅលើហើយនឹង7ឆ្នាំទៀតនៅពេលដែលអល់ឡោះបញ្ចុះមកលើផែនដីនេះដោយយោងទៅតាមហាទេសរបស់នប៊ីយើងមូហាម៉ាត់សឡាមដែលមានការរំលឹកថាហ្វាយ៉ាបអាសាឡឡោះអ៊ីសាប៊ីនម៉ារយ៉ាមស៊ុមម៉ាហ្សាការ៉ាយ៉ាំគុសុនណាសាបអាស៊ីនីណាឡៃសាបៃណា
ithnataini adawah. Summa yursilullahu rihan baridan min kibalal syam fala yabqa ala wajhil ardh ahadun fi qalbihi mithqala dzarratin min khairin aw imanin illa qabadathu. Jekhanong hadis ni ku banghang prab tha Isa alaihi salam nang snak ne leu phaen dai ni chumnuon 7 chnam hai phiep yuttithor kat laang so bai ta manuh 2 neak ko khmien na na muoy chi yok ne tveu chi satrau dai rohot dop panang na hai rayak pe nu ku nabi Isa nau rohot dol pe da Allah chi mechah trong ban banchun khsal dal mien chiet trachek pi prateh sa mok hai ne leu phaen dai ni nang khmien na na mneak aich nau banto mien dai tha នៅលើផែនដីនេះគ្មាននរណាមួយដែលចិត្តរបស់វាដែលមាននៅគេហៅអំពើល្អនៃអ៊ីម៉ានដែលមានសំបីតែប្រពន្ធគ្រប់ស្បីឬក៏តូចជាងនេះក៏ដោយអត់អស់ហើយអ៊ីម៉ានពេលហ្នឹងលើកលែងតែអ្នកដែលអ៊ីម៉ានហ្នឹងគឺអស់ហើយអ្នកអ៊ីម៉ាននៅសល់តែហ្វិតណាស់កើតឡើងនៅសល់តែដល់អត់មានជំនឿនៅសល់តែអ្នកវង្វេងអាហ្នឹងគឺយោងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាំ ចឹងចំណុចនេះយើងឃើញថាអ្វីដែលតាមរយៈបន្ទូររបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាំគឺនឹងត្រូវបានអល់ឡោះបញ្ចុះនៅអាគិរហ្សាម៉ាន់ប៉ុន្តែត្រង់ថាថ្ងៃណាពេលវេលាណាឆ្នាំណាគ្មាននរណាមួយអាចអះអាងបានទេអត់អះអាងបានទេចឹងគឺគ្រាន់តែយើងជឿទៅលើតែភ័ស្តុតាងដែលមានបញ្ជាក់ច្បាស់ហើយវានឹងមិនអាចផុតពីភ័ស្តុតាងទាំងអស់នេះបានទេហើយ តន្ត្រីបន្តនោះគឺមានយ៉ាយយុយមួយយុយដែលអ៊ីនសាអល់ឡោះយើងនឹងអាចរំលឹកគ្នានៅក្នុងនៅមេរៀនបន្តអំពីយ៉ាយយុយមួយយុយដែលយើងទាំងអស់គ្នាធ្លាប់ឮថាយ៉ាយយុយមួយយុយនេះគឺជាតកូវអ្នកខ្លះថាជាតកូវទៅអ្នកខ្លះថាវាច្រើនដូចសម្អុយទៅវាចេះវាចុះការចរិតាឬក៏ការរំលឹករឿងមួយមួយរបស់តវៈយើងពីមុនមុនមកនោះគឺសម្រាប់លន់ផ្ទាល់ដែលឮថាគាត់ថាវាជាដង្កូវ តាតាធាតុពិតរបស់វាតាវាជាដង្កូវឬក៏ជាវាអ្វីមួយហើយយើងអាចនឹងរំលឹកបានលុះត្រាតែយើងបង្ហាញអំពីផ្ោះតាងដែលជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំចេះលំសុំបញ្ចប់ការណាសិហាត់ប៉ុណ្ណេះហើយអ៊ីនសាអល់ឡោះពេលខាងមុខគឺយើងនឹងរំលឹកគ្នាអំពីអាឡាម៉ាត់មួយទៀតគឺយ៉ាយយុយម៉ាយយុយហើយហ្សាវ៉ាសល្លាំនប៊ីយើងមូហាម៉ាត់វ៉ាអាលីវ៉ា